បាទសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនទស្សនិកជនជាទីមេត្រីក្នុងគណៈពេលនេះផងដែរខ្ញុំបាទនឹងលើកយកប្រមានមួយដែលមានចំណងជើងថាលៀងចិនឡាកាន់តែប្រែសម្រស់ស្អាតក្រោយលែងខ្លួនស្ទីលបែបនេះបាទតែប្រមាននឹងរឿងរ៉ាវបន្តដែលពាក់ព័ន្ធនឹងអូនស្រីលៀងចិនឡាមានអត្ថន័យនិងខ្លឹមសារយ៉ាងណាសូមពុកម៉ែបងប្អូនចាប់ស្ដាប់និងទស្សនៈទាំងអស់គ្នាប៉ុន្តែអ្នកទាំងអស់គ្នាប្រកាសជាបានស្គាល់បេក្ខជនម្នាក់នេះជាជាមិនខានដល់ក្រោយពេលឆ្លងកាត់រឿងរ៉ាវជាច្រើនមកឃើញថាអូនស្រីលៀងចិនឡាបានប្រែផ្លាស់ប្ដូរខ្លាំងត្រឹមរយៈពេលដល់ខ្លីក្រោយពីបានចូលក្នុងការងារសិល្បៈកាន់តែរីកចម្រើនរីឯរូបសម្រស់ក៏កាន់តែស្អាតមានអ្នកជួយកែជូនដោយឥតគិតលុយនឹងមួយរយៈនេះបងស្រីមានអ្នកគាំទ្រច្រើនណាស់តែអ្វីដែលកាន់តែគួរឲ្យចាប់អារម្មណ៍នោះគឺថាសម្រស់របស់នាងក៏កាន់តែស្អាតប្លែកក្រោយបានធ្វើការតុបតែងខ្លួនជាមួយនឹងសម្លៀកបំពាក់ប្លែកប្លែករាល់ពេលឡើងកម្មវិធីម្ដងម្ដងជាស្ដែងកាលពីពេលថ្មីថ្មីនេះតារាវ័យក្មេងរូបនេះបានធ្វើការតុបតែងខ្លួនក្នុងសម្លៀកបំពាក់យ៉ាងស៊ីវិល័យនិងទទួលបានការកោតសរសើរពីបណ្ដាអ្នកគាំទ្រជាច្រើនថានាងមានការវិវត្តខ្លួនយ៉ាងខ្លាំងបណ្ដាអ្នកគាំទ្រជាច្រើនពិតជាពេញចិត្តចំពោះការតែងខ្លួនរបស់នាងនិងការផ្លាស់ប្ដូរខ្លួនបានយ៉ាងឆាប់រហ័សក្នុងរយៈពេលដ៏ខ្លីបើអ្នកគាំទ្រទាំងអស់គ្នាចង់ឃើញច្បាស់បាទសូមជួយទស្សនារូបភាពរបស់នាងទាំងអស់គ្នាបាទបាទលីកាឡាគឺកាន់តែស្រស់ស្អាតនិងស៊ីវិល័យឡើងស៊ីវិល័យឡើងបាទគឺនៅពេលឡើងកម្មវិធីម្ដងម្ដងគឺស្រស់ស្អាតតែម្ដងបាទបាទពរមីនេះក៏មានតែប៉ុណ្្នឹងហើយក៏សូមអរគុណសូមជម្រាបលា